ជាដំបូងអ្នកខ្ញុំសូមគោរពជម្រាបសួរលោកគ្រូអ្នកខ្ញុំឈ្មោះយ៉ាងបុផាមកពីថ្នាក់ខ2នៃសាលាគ្រូសោនៅវិទ្យាល័យខេត្តតាកែវចា៎ចំពោះប្រធានបទថ្ងៃនេះអ្នកខ្ញុំបានយកមកនិយាយហ្នឹងគឺជាក្របខ័ណ្ឌរូបិតម្លៃលទ្ធផលសិក្សារបស់សិស្សចា៎លោកគ្រូបានឲ្យសង្ខេបជាដំបូងយើងត្រូវស្គាល់សិនថាតើអ្វីជាក្របខ័ណ្ឌចា៎និយាយសម័យនេះគឺជាប្រព័ន្ធអប់រំប្រព័ន្ធរួមនៃគោលការណ៍ណែនាំស្តង់ដារនិងឧបករណ៍នៃប្រព័ន្ធនៃក្រសួងអប់រំប្រើប្រាស់សម្រាប់វាស់វែងនិងវិនិច្ឆ័យថាតើសិស្សបានរៀននិងអភិវឌ្ឍចំណេះដល់កម្រិតណាចា៎ចំណុចបន្ទាប់គឺវាក្របខ័ណ្ឌគឺវាបណ្ដប់លើដំណាក់កាលសំខាន់ពីរគឺទី1កម្រិតមត្តេយ្យសិក្សាដែលផ្ដោតលើការលូតលាស់គ្រប់ជ្រុងជ្រោយនិងទី2កម្រិតអប់រំចំណេះដឹងពីបឋមដល់មធ្យមសិក្សាចា៎ចំណុចដែលមានសារៈចា៎ចំពោះសារៈសំខាន់នៃស្តង់ដារគុណភាពនិងការអប់រំនេះគឺសារៈសំខាន់ទី1គឺគឺជាការកំណត់និងធានាស្តង់ដាររួមក្របខ័ណ្ឌនេះបានធានាសិស្សទាំងអស់មិនថារៀននៅទីក្រុងឬជនបទត្រូវបានវាយតម្លៃដោយផ្អែកលើស្តង់ដារលទ្ធផលសិក្សាតែមួយតែរដ្ឋាភិបាលបានកំណត់នេះគឺជាមូលដ្ឋានគ្រឹះនៃសមត្ថភាពក្នុងវិស័យអប់រំចា៎សម្រាប់មតិសិក្សាគឺជាការវាយតម្លៃតាមដានថាតើកុមារបានត្រៀមខ្លួនបានល្អកម្រិតណាទាំងផ្លូវកាយសតិអារម្មណ៍និងសង្គមមុននឹងបោះជំហានចូលទៅក្នុងថ្នាក់បឋមការវាយតម្លៃត្រឹមត្រូវនៅដំណាក់កាលនេះជួយកាត់បន្ថយបញ្ហានៅពេលខាងឡើងចាំពេលដែលយើងត្រៀមខ្លួននៅវិទ្យាល័យនៅមតិសិក្សានិងបឋមសិក្សាបានល្អពេលដែលយើងឡើងទៅដល់វិទ្យាល័យគឺយើងបានត្រៀមលក្ខណៈរួចរាល់ហើយនៅក្នុងហ្នឹងចា៎យើងអាចត្រៀមបានថាយើងចេះអីខ្លះបានអីខ្លះនៅក្នុងហ្នឹងមិនចាំបាច់ទៅដល់ពេលប្រឡងចូលហើយបានយើងថាយើងចេះអីខ្លះឬអត់ចេះអីខ្លះចឹងចំណុចបន្ទាប់សម្រាប់ចំណេះទូទៅសម្រាប់ចំណេះទូទៅវាគឺជាឧបករណ៍ចម្បងក្នុងការតាមដានប្រសិទ្ធភាពនៃការបង្រៀននៅក្នុងសិស្សនឹងឯងចឹងចង់ដឹងថាតើកម្មវិធីសិក្សាជាតិនឹងបានអនុវត្តត្រឹមត្រូវទេតែចំណុចណាដែលសិស្សខ្សោយចា៎អញ្ចឹងគឺយើងត្រូវដឹងពីចំណុចនេះដែរចឹងនេះគឺជាការតាមដានប្រកបដោយប្រសិទ្ធភាពមួយដែរគឺអនុវត្តដោយគ្រូឬក៏គណៈកម្មការនៅក្នុងសាលានឹងតែម្ដងចឹងយើងចូលចំណុចបន្តទៀតសារៈសំខាន់ទី2សារៈសំខាន់ទី2នោះគឺជាការផ្ដល់ទិន្នន័យសម្រាប់កំណែតម្រង់ក្របខ័ណ្ឌនេះផ្ដល់នូវទិន្នន័យជាក់លាក់មិនមែនគ្រាន់តែផ្ដល់អារម្មណ៍នោះទេប្រសិនបើលទ្ធផលប្រឡងថ្នាក់ជាតិថ្នាក់ទី7ធ្លាក់ចុះនោះក្រសួងនឹងថាត្រូវធ្វើការកែសម្រួលកម្មវិធីសិក្សាឬពង្រីកការបណ្ដុះបណ្ដាលគ្រូផ្នែកនេះចា៎ចឹងបើករណីថាគ្រូនៅថ្នាក់ទី9ឬក៏គ្រូខាងផ្នែកអីមួយបើសិនជាមុខវិជ្ជាមួយណាប្រឡងឡើងចេញឬក៏ប្រឡងចេញទៅសិស្សនឹងអាចបន្ទុកតិចឬក៏បានបន្ទុកមិនបានដូចជាឆ្នាំមុនឬក៏ដូចខែមុនទេគឺយើងត្រូវតែផ្ដោតទៅលើគ្រូបង្រៀននឹងថាតើគ្រូហ្នឹងការបង្រៀនប្រកបនឹងមិនដែរឬក៏ការសិក្សារបស់សិស្សនឹងមិនដែរអញ្ចឹងបើសិនជាគ្រូការបង្រៀនប្រកបនោះនៅខ្វះចន្លោះខ្វះខាតទៀតគឺយើងត្រូវតែបណ្ដុះបណ្ដាលគ្រូបន្ថែមទៀតតែបើសិនជាសិស្សអត់សូវយកចិត្តទុកដាក់ទេអាហ្នឹងក៏យើងត្រូវតែឲ្យសិស្សរៀនបន្ថែមនៅផ្ទះដោយខ្លួនឯងផងដែរឬក៏មករៀនបន្ថែមនៅជាមួយនឹងគ្រូបន្ថែមទៀតចា៎ចំពោះចំណុចនេះគឺអាចជួយឲ្យសម្រាប់ចិត្តមានលក្ខណៈឯកលើផុសតាងឬរដ្ឋាភិបាលអាចបែងចែកថវិកាទៅកាន់តំបន់ឬមុខវិជ្ជាដែលត្រូវការគាំទ្របន្តបំផុតចា៎ចំពោះសារៈសំខាន់ទី3ក្របខ័ណ្ឌនេះគឺបង្កើតឲ្យមានគណនេយ្យភាពដែលគ្រប់ភាគីពាក់ព័ន្ធគ្រូបង្រៀនអាចដឹងពីចំណុចខ្វះខាតរបស់សិស្សម្នាក់ៗដើម្បីផ្ដល់ជំនួយបន្ថែមសាលារៀនត្រូវទទួលខុសត្រូវលើលទ្ធផលរបស់សិស្សទាំងមូលហើយមេដាទទួលបានព័ត៌មានលម្អិតអំពីការរីកចម្រើនរបស់កូនអញ្ចឹងចំណុចនេះដែរគឺគ្រូបង្រៀនអាចដឹងពីចំណុចខ្វះខាតរបស់សិស្សរបស់គ្រូនៅម្នាក់ៗថាតើសិស្សនេះប្រកែកខាងអីសិស្សមួយទៀតខាងអីហើយនឹងសិស្សផ្សេងទៀតខ្លាចខាងអីចឹងទៅអញ្ចឹងពេលដែលយើងដឹងហើយយើងដឹងលទ្ធផលផ្សេងៗរបស់សិស្សហើយអញ្ចឹងយើងអាចជួបប្រជុំជាមួយនឹងមេដាបៃតាប្រកបបានអាចប្រាប់ពីវិធីដោះស្រាយអាចប្រាប់ពីអីផ្សេងៗដែលតាក់ទងជាមួយនឹងគាត់បានថាត្រូវធ្វើម៉េចដើម្បីជួយគាត់មានការរីកចម្រើនទៅលើកូនគាត់និង
ជាពិសេសនោះដើម្បីឲ្យគាត់ទទួលបាននៅចំណេះដឹងថ្មីៗថែមទៀតចឹងយើងចូលសារៈសំខាន់ទី4គឺការជួយសិស្សដែលជួបការលំបាកចឹងការវិតម្លៃទៀងទាត់មិនមែនគ្រាន់តែសម្រាប់ដាក់ពិន្ទុតែជាឧបករណ៍រោគវិនិច្ឆ័យវាជួយគ្រូបង្រៀនកំណត់អត្តសញ្ញាណសិស្សដែលរៀនយឺតឬមានគម្លាតចំណេះដឹងយ៉ាងឆាប់រហ័សពេលរកឃើញហើយគ្រូអាចដាក់ចិត្តនៅវិធីសាស្ត្របង្រៀនកែលម្អឬផ្ដល់ការគាំទ្រពិសេសដើម្បីទាញសិស្សទាំងនោះឲ្យដើរទាន់មិត្តភ័ក្តិរបស់គេអញ្ចឹងពេលដែលយើងដឹងពីអត្តសញ្ញាណពីការជួបលំបាករបស់សិស្សហើយគឺយើងអាចព្យាយាមប្រាប់ពីការបង្រៀនបន្ថែមគ្រូហ្នឹងបរៀនបន្ថែមទៅកាន់សិស្សជួយកែលម្អឬក៏ការផ្ដល់គាំទ្រមតិឬផ្សេងទៀតទៅកាន់សិស្សថាធ្វើចេះទៅគឺដើម្បីឲ្យដើរទាន់មិត្តភ័ក្តិរបស់គេឬក៏ឲ្យសិស្សដែលប្រកែកជាងហ្នឹងមកបរៀនសិស្សដែលមិនសូវទាន់ឬក៏សិស្សដែលខ្សោយចា៎ចឹងសរុបសេចក្តីមកក្របខ័ណ្ឌរវាយតម្លៃលទ្ធផលសិក្សានោះមិនមែនជាការដាក់ទណ្ឌកម្មទេតែគឺជាផែនការបង្ហាញផ្លូវសម្រាប់ប្រព័ន្ធអប់រំនៅកម្ពុជាចឹងដើម្បីធានាស្តង់ដារផ្ដល់គំនិតផលកំណែតម្រង់បង្កើតគណនេយ្យភាពនិងជួយសិស្សម្នាក់ៗឲ្យទទួលបានជោគជ័យអរគុណចា៎